จะเรียบสู้ของโอนส่งสมาคมการมิสเตอร์สมัยเอาโซลทางนี้ได้ยังมีวิดีโอทำไมมือถือไทยของโอนงั้นคือยมนั่งมองไฮของโอนปุยรูปบีบในการประโดดชั่ว account Facebook របស់ យើង បាទ តោះ ហើយ លើ ក៏ មិន ខាត់ ไป យូរ យើង ទៅ តាម ដាន ទស្សនា វីដេអូ តោះ គ្នា let's go បាទ ដើម្បី យើង ប្រដូរឈ្មោះ account Facebook បាន មុនដំបូង គឺ យើង ត្រូវ បើក នៅ កម្មវិធី Facebook មក បងប្អូន បើក កម្មវិធី Facebook មក ហើយ បងប្អូន ត្រូវ ចុច យក អា សញ្ញា ត្រង់ នេះ បងប្អូន ចុច យក សញ្ញា ត្រង់ នេះ ឃើញ សញ្ញា ត្រេ បងប្អូន ចុច ត្រង់ នេះ មក ហើយ បងប្អូន ត្រូវ ជ្រើសរើស យក ពាក្យ ថា setting and privacy ចុច លើ ត្រង់ នេះ មក ហើយ បងប្អូន ត្រូវ ចុច យក ពាក្យ ថា setting and privacy ទៀត បងប្អូន ចុច នេះ បងប្អូន ចុច នេះ មក ខោ បងប្អូន ចុច setting and privacy ទៅ ហើយ បងប្អូន ទៅ ចុច ពាក្យ ថា setting បងប្អូន មាន យក លើ យក នេះ មក ដល់ បងប្អូន យក នេះ មក ហើយ បងប្អូន ត្រូវ ចុច យក ពាក្យ ថា personal information បងប្អូន ចុច លើ វា មក ហើយ បងប្អូន យក ពាក្យ ថា name បងប្អូន ឃើញ ទេ ពាក្យ ថា name បងប្អូន ចុច លើ វា មក បាទ ហើយ គឺ វា នឹង ឲ្យ យើង load បងប្អូន ឃើញ ទេ វា នឹង ឲ្យ យើង បដូរឈ្មោះ បងប្អូន ហើយ ការ បដូរឈ្មោះ នេះ ឧទាហរណ៍ ថា ពេល បងប្អូន បង្កើត Facebook ដំបូង នេះ បងប្អូន ដូច ថា បងប្អូន បង្កើត តែ វា ខុស ត្រង់ ពាក្យ ណា មួយ ឬ បងប្អូន ចូល ចិត្ត នៅ ឈ្មោះ នោះ បងប្អូន ប្រើ ឈ្មោះ យូរ ទៅ បងប្អូន ចង់ ធ្វើ ការ កែប្រែ បងប្អូន ដូច្នេះ បងប្អូន ដើម្បី កែប្រែ បងប្អូន គ្រាន់តែ នេះ ឈ្មោះ ចាស់ បងប្អូន គឺ ឈ្មោះ ចាស់ ខ្ញុំ គឺ ខ្ញុំ ដាក់ Mr. ស្មី ឥឡូវ ខ្ញុំ ចង់ កែ ថា ខ្ញុំ ចង់ កែ ថា ដាក់ ស្មី ឡាវ វិញ បងប្អូន ដូច ថា យើង ដាក់ ស្មី ដាក់ សោ ធំ ទាំង អស់ មី ឡាវ អានេះ ក៏ ពេត ដាក់ បាន 3 បងប្អូន មាន អា ឈ្មោះ អី បណ្ដៃ យ៉ាង ឡើយ យើង ដាក់ ដូច ខ្ញុំ តែ 2 បងប្អូន ឡាវ បងប្អូន ចង់ កែ ដាក់ ខ្មែរ ក៏ បាន ដាក់ ឈ្មោះ អុយ ក៏ បាន បងប្អូន ចិន ជប៉ុន តាម បងប្អូន ចង់ ស្រឡាញ់ បងប្អូន ឥឡូវ មុន មាន ឈ្មោះ ថា Mr. ស្មី ឥឡូវ ខ្ញុំ កែ ដាក់ ថា ស្មី ឡាវ បាទ បងប្អូន ដើម្បី កែ ឈ្មោះ យើង បាន គឺ បងប្អូន ត្រូវ ចុច ពាក្យ ថា review and change ទៀត បងប្អូន ផ្លាស់ប្ដូរ ហើយ បងប្អូន ចុច យក ពាក្យ ត្រង់ នេះ មក ចាស់ សញ្ញា ខៀវ បងប្អូន អត់ ទៅ review and change បាទ ឆោប មិន វា ទៅ បងប្អូន បាទ ដោយសារ តាម ពិត ទៅ គឺ ការ បដូរ ឈ្មោះ នេះ គឺ យើង អាច បដូរ រយៈ ពេល 2 ខែ ម្ដង បងប្អូន យើង អាច បដូរ បាន ភ្លាម បងប្អូន ដោយសារ តែ account Facebook ខ្ញុំ នេះ គឺ ខ្ញុំ ទើប តែ បង្កើត បងប្អូន ដូច្នេះ ខ្ញុំ អត់ ទាន់ អាច ធ្វើ ការ ដូរ បាន បងប្អូន ដូច នេះ ដោយសារ វា ដាក់ ខាង ក្រៅ បងប្អូន Please note if you change your on Facebook you can change again រយៈពេល 60 ថ្ងៃ បងប្អូន តែ យើង 60 មាន ន័យ ថា យើង 60 ថ្ងៃ តែ យើង បង្កើត Facebook មក ថា Facebook account ខ្ញុំ បង្កើត នេះ វា អត់ ទាន់ បាន រយៈពេល 60 ថ្ងៃ ទេ បងប្អូន ដូច្នេះ វា អត់ អាច ធ្វើ ការ បដូរ បាន ទេ បងប្អូន បាទ ដោយសារ តែ account របស់ ខ្ញុំ ទើប តែ បង្កើត បងប្អូន វា អត់ ទាន់ មាន រយៈពេល រហូត ដល់ 60 ថ្ងៃ បងប្អូន ដូច្នេះ ខ្ញុំ អត់ អាច ធ្វើ ការ ដូរ ឈ្មោះ បាន ទេ បងប្អូន សិន ជា account Facebook បងប្អូន នៅ ធ្លាប់ បង្កើត យូរ បាទ លើស ពី 60 ថ្ងៃ បងប្អូន អាច ធ្វើ ការ ចុច ទៅ ត្រង់ នេះ មក វា នឹង ចុច នឹង ពាក្យ ថា review and change មក វា នឹង ឲ្យ យើង វាយ password account Facebook របស់ យើង ហើយ យើង នឹង អាច ដូរ ឈ្មោះ បាន បងប្អូន ដោយសារ តែ នេះ account របស់ ខ្ញុំ ទើប តែ បង្កើត ថ្មី ដូច្នេះ វា អត់ អាច ធ្វើ ការ ប្រូបាន ទេ បងប្អូន ដោយសារ តែ account ខ្ញុំ ទើប តែ បង្កើត ថ្មី បងប្អូន ហើយ ដើម្បី យើង ដូរ ឈ្មោះ Facebook បាន បាទ គឺ យើង មាន លក្ខខណ្ឌ ដែរ បងប្អូន គឺ យើង មិន អាច ដូរ ថ្ងៃ នេះ ហើយ ស្អែក ដូរ បាន ទេ បងប្អូន គឺ យើង ត្រូវ ចាំ រយៈ ពេល 60 ថ្ងៃ បងប្អូន ថា យើង ដូរ ម្ដង ចេះ ដូច ថា ខ្ញុំ ដូរ អា ស្មី ឡាវ នេះ ម្ដង ហើយ បងប្អូន ចង់ ដូរ ឈ្មោះ ផ្សេង ទៀត បងប្អូន ត្រូវ ចាំ វា រយៈ ពេល 60 ថ្ងៃ ទៀត ទៅ យើង អាច បដូរ បាន បងប្អូន បាទ ហើយ បើសិន ជា បងប្អូន ចង់ ធ្វើ ការ បដូរ បងប្អូន ត្រូវ ចុច ទៅ នេះ មក វា នឹង ឲ្យ យើង បញ្ជាក់ បន្ថែម ពី លេខកូដ account Facebook របស់ យើង យើង គ្រាន់ តែ វាយ password account Facebook របស់ យើង ចូល មក យើង នឹង អាច បដូរ បាន បងប្អូន បាទ ហើយ វីដេអូ ក៏ ដូចជា មាន តែ ប៉ុណ្ណេះ បងប្អូន បើសិន ជា ថ្ងៃ នេះ គឺ ខ្ញុំ មាន ការ ធ្វើ ការ សុំ ទោស បងប្អូន ផង ដោយសារ ខ្ញុំ ធ្វើ ការ បង្ហាញ បងប្អូន ទៅ វា អត់ កើត បងប្អូន វា អត់ បាន បងប្អូន គឺ ជាក់ស្ដែង ដោយសារ តែ ខ្ញុំ អត់ គិត ថា account របស់ ខ្ញុំ ទើប តែ កើត ទៅ វា អត់ អាច ដូរ ឈ្មោះ បាន បងប្អូន ខ្ញុំ ភ្លេច បងប្អូន ថា account ខ្ញុំ មុន ខ្ញុំ ធ្លាប់ តែ account ចាស់ ខ្ញុំ យក ធ្វើ ការ ដូរ ចេះ វា បាន បងប្អូន ដោយសារ តែ ខ្ញុំ ថត វីដេអូ ហើយ ខ្ញុំ អត់ ចង់ លុប វា ចេញ បងប្អូន ដូច្នេះ គឺ ខ្ញុំ សង្ឃឹម ថា បងប្អូន នឹង មើល ហើយ នឹង អាច បដូរ បាន បងប្អូន នឹង យល់ ទាំង គ្នា បងប្អូន បើសិន ជា បងប្អូន មិន យល់ ต้อง ចុច ចំណុច ណា សូម បងប្អូន កុំភ្លេច comment នៅ ក្រោម វីដេអូ ដើម្បី ខ្ញុំ បាន ជួយ ណែនាំ ប្រាប់ បងប្អូន បន្ថែម បងប្អូន បាទ ហើយ
វីដេអូក៏សូមបញ្ចប់ត្រង់ចំណុចនេះបងប្អូនបើសិនជាមានកំហុសខុសឆ្គងសូមបងប្អូនកុំភ្លេចកាន់តែអភ័យទៅបងប្អូនហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយបាយ